វត្តមានយើងខ្ញុំតាពីនេះអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមត្តសនិកជនជាទីគ្រប់នឹងជាទីមេត្រីគណៈពេលនេះយើងខ្ញុំអនុញ្ញាតផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ 8HD ពិធីបើកការដ្ឋានសាងសង់កីឡាដ្ឋានធំនិងសម្ពោធដាក់ឲ្យប្រើប្រាស់នៅមណ្ឌលកីឡាក្នុងសាលមណ្ឌលកីឡាហែលទឹកក្នុងពហុកីឡាដ្ឋានមរតកដីជោការដ្ឋានសាងសង់សំណង់ពហុកីឡាដ្ឋានធំដែលអាចផ្ទុកចំនួនអ្នកទស្សនាជិត6ម្នាក់និងមណ្ឌលកីឡាក្នុងសាលមណ្ឌលកីឡាហែលទឹកក្នុងពហុកីឡាដ្ឋានមរតកដីជោស្ថិតនៅតំបន់អភិវឌ្ឍលោកអុកញ៉ាលីចុងផាត់ក្នុងសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វារីទីនីភ្នំពេញត្រូវបានធ្វើពិធីបើកការដ្ឋានសាងសង់និងសម្ពោធដាក់ឲ្យប្រើប្រាស់ដំណើរគ្នានាព្រឹកថ្ងៃទី4ខែមេសានេះក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមហងពួរឯកអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅកម្ពុជាព្រមទាំងវត្តមានកីឡាករកីឡាការិនីមកពីគ្រប់ប្រភេទកីឡាចូលរួមប្រមាណជាជាង 3,000 នាក់ទៀតឯកឧត្តមថងខុនប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានដឹងថាមណ្ឌលកីឡាដែលសាងសង់រួចនឹងត្រូវសម្ពោធដាក់ឲ្យប្រើប្រាស់នាពេលនេះមានអាងហែលទឹកកម្រិតអន្តរជាតិនិងសាលសម្រាប់ប្រកួតកីឡាសម្រាប់អាងហែលទឹកមានចំនួន3គឺអាងកម្ដៅសាច់ដុំអាងសម្រាប់ហែលប្រកួតនិងអាងលុតទឹកនិងកន្លែងអង្គុយទស្សនាហែលទឹកដែលមានចំនួន3,000នាក់ចម្ពោះអគារសម្រាប់ប្រកួតកីឡាក្នុងសាលមានកន្លែងសម្រាប់ប្រកួតកីឡាប្រយុទ្ធនិងកីឡាផ្សេងផ្សេងទៀតដូចជាបាល់ទះវាយសីវាយកូនឃ្លីលើតុបាល់បោះនិងប្រភេទកីឡានានាជាច្រើនទៀតដែលឡែកកីឡាដ្ឋានធំ Main Stadium ដែលជាដែលឡែកកីឡាដ្ឋានធំ Main Stadium ដែលបានបើកការដ្ឋានសាងសង់នាថ្ងៃនេះដែរគឺនៅលើផ្ទៃដីទំហំ 16.4 ហិកតាដែលជាហេតុដែលជាហិរញ្ញប្បទានឥតសំណងរបស់រដ្ឋាភិបាលចិនក្នុងទឹកប្រាក់1000លានយន់ឬក៏ស្មើនឹង157លានដុល្លារសហរដ្ឋអាមេរិកគម្រោងកីឡាដ្ឋានធំនេះត្រូវរចនាឡើងមាននិមិត្តរូបជាសំពៅដែលមានផ្ទុកចំនួនអ្នកទស្សនាបានប្រមាណ 55,000 នាក់និងកន្លែងបំរុងចំនួន 5,000 កន្លែងទៀតសរុបចំនួន 60,000 នាក់កីឡាដ្ឋានធំនេះអាចប្រើប្រាស់ជាទីលានប្រកួតកីឡាបាល់ទាត់បាល់អោបនិងអត្តពលកម្មនឹងអត្តពលកម្មពិសេសពិធីបើកនិងបិទការប្រកួតកីឡាស៊ីហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្នុងគម្រោងសាងសង់អគារកីឡាដ្ឋានធំមានរៀបចំតាមទស្សនាទានហេដ្ឋារចនាសម្ព័ន្ធកីឡាទំនើបផងដែរដូចជាសណ្ឋាគារចំនួន34បន្ទប់ហាងលក់ទំនិញសម្ភារបំពាក់ឧបករណ៍សម្ភារៈកីឡានិងផលិតផលផ្សេងផ្សេងទៀតមានបំពាក់កន្លែងកំសាន្តកុមារនិងមានសាលហាត់កីឡាមួយចំនួនទៀតលក្ខណៈពិសេសនៃកីឡាដ្ឋានធំនេះគឺមានច្រកសុវត្ថិភាពជាច្រើនដែលអាចរំដោះមនុស្សបានចំនួន60,000នាក់ក្នុងរយៈពេល7នាទីតែប៉ុណ្ណោះបើតាមឯកឧត្តមថងខុនពហុកីឡាដ្ឋានមរតកដីជោះទាំងមូលត្រូវបានកសាងឡើងនៅលើផ្ទៃដីទំហំ85ហិកតាដែលជាជំនួយឥតសំណងរបស់រដ្ឋាភិបាលចិនហើយបើតាមការគ្រោងទុកនៅឆ្នាំ2020ឬ2021ពហុកីឡាដ្ឋានជាតិនេះនឹងបញ្ចប់ការសាងសង់ទាំងស្រុងឯកឧត្តមថងខុនបញ្ជាក់បន្ថែមទៀតថាគម្រោងសាងសង់កីឡាដ្ឋានធំនិងសម្ពោធដាក់ឲ្យប្រើប្រាស់មជ្ឈមណ្ឌលកីឡាក្នុងសាលមណ្ឌលកីឡាហែលទឹកនៃពហុកីឡាដ្ឋានជាតិមរតកដីជោះនេះគឺស្ថិតនៅក្រោមចក្ខុវិស័យរបស់សម្ដេចតេជោហ៊ុនសែនដែលបានកំណត់ថាកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមលើកទី32នាឆ្នាំ2023ខាងមុខដែលជាព្រឹត្តិការណ៍កីឡាដ៏ធំទី1នៅកម្ពុជាតាមរយៈឯកអគ្គរដ្ឋទូតចិនសម្ដេចតេជោបានផ្ញើជូននៅសេចក្តីថ្លែងអំណរគុណចំពោះឯកឧត្តមប្រធានាធិបតីស៊ីជីនពីងឯកឧត្តមនាយករដ្ឋមន្ត្រីលីខឺឈៀងក៏ដូចជាអ្នកដឹកនាំបករដ្ឋាភិបាលនិងប្រជាជនចិនដែលបានឧបត្ថម្ភគាំទ្រដល់វិស័យកីឡារបស់កម្ពុជាសម្ដេចលើកឡើងថានេះជាផ្នែកមួយនៃទំនាក់ទំនងផ្នែកវប្បធម៌និងកីឡារវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិននៅក្នុងក្របខ័ណ្ឌភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរសម្ដេចតេជោបានគូបញ្ជាក់ថាសមិទ្ធផលដ៏ធំដែលប្លង់ស្ថាបត្យកម្មមានរូបសំពៅនៅផ្នែកខាងលើនោះគឺបង្ហាញអំពីទំនាក់ទំនងទៅមករវាងប្រទេសកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនហើយក៏សមស្របជាមួយនឹងវិធ័យសោតសមុទ្រសតវត្សទី21ដែលដាក់ចេញដោយឯកឧត្តមប្រធានាធិបតីស៊ីជីនពីងព្រមជាមួយការកាត់សរសើរចំពោះគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានិងក្រុមការងារដែលបានខិតខំកសាងសមិទ្ធផលនានាក្នុងវិស័យកីឡារបស់ជាតិនោះសម្ដេចនាយកបានមានប្រសាសន៍ថាឥឡូវនេះកីឡារបស់យើងកាន់តែមានលទ្ធភាពខ្ពស់ឡើងខ្ពស់ឡើងតាមរយៈហេដ្ឋារចនាសម្ព័ន្ធហ្វឹកហាត់តាមរយៈនៃការផ្តល់ឱកាសនិងការលើកទឹកចិត្តពីសំណាក់រាជរដ្ឋាភិបាលក៏ដូចជាឱកាសដែលធំជាងគេគឺឱកាសនៃសន្តិភាពដែលយើងបាននឹងកំពុងទទួលផល
ក្នុងនោះដែរសម្តេចតេជោបានអរគុណចំពោះការខិតខំរបស់គ្រប់សហព័ន្ធកីឡាទាំងអស់និងសង្ឃឹមថាសហព័ន្ធទាំងអស់នឹងបន្តការខិតខំពង្រឹងនូវសមត្ថភាពនៃកីឡាតាមសហព័ន្ធនីមួយៗ ជាថ្មីម្ដងទៀតសម្តេចក៏បានអំពាវនាវចំពោះប្រជាពលរដ្ឋឲ្យចូលរួមគាំទ្រនៅវិស័យកីឡាហើយចូលរួមហាត់កីឡាឲ្យបានគ្រប់គ្រប់គ្នា